សារភាពយន្តបែបមនោសញ្ចេតនាឆ្លុះបញ្ចាំងពីបញ្ហានិងការលំបាកក្នុងការប្រឈមមុខរបស់ស្ត្រីម្នាក់រវាងសមាជិកនៃក្រុមគ្រួសារមួយដែលពោពេញទៅដោយការស្អប់ច្រណែនឈ្នានីសសេចក្តីស្រឡាញ់និងការផ្សះផ្សាចំណងមិត្តភាពចូលជ្រាបជាមួយនឹងបញ្ហាតាទីបំផុតមនោសញ្ចេតនារបស់ពួកគេនឹងខ្លាយទៅជាយ៉ាងណាទទួលសិទ្ធិបាញ់មុខដោយស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ8រឿងមីផ្ទះចំឡែកមានផ្សាយជូនទស្សនាក្នុងពេលឆាប់ៗនេះនៅលើកញ្ចក់ទូរទស្សន៍កម្ពុជាប៉ុស្តិ៍លេខ8 HD តែមួយគត់